បងគៀមបងខ្ទឹមសនេះមហូបពិសេសហើយបើគៀញ៉ាំបានទាំងសម្បកស្រួយថែមទាំងឈ្ងុយខ្ទឹមនិងប៊ឺទៀតឆ្ងាញ់តាមពិតទៅភាគច្រើនខ្ញុំឃើញគេធ្វើអត់ដាក់ម្ទេសទេប៉ុន្តែបើអត់ធ្លាប់ដាក់អញ្ចឹងសាកដាក់ម្ដងទៅដឹងតែមិនខុសចិត្តទេព្រោះម្ទេសដៃនាងនេះបើដកគ្រាប់ចេញទៅហឹរតិចៗទេហើយឈ្ងុយទៀតនិយាយទៅវាលើករសជាតិបានខ្លាំងណាស់ម្ហូបនេះមានរបៀបធ្វើច្រើនផ្សេងគ្នាបើធ្វើខុសពីនេះក៏មិនខុសដែរសំខាន់ឲ្យតែឆ្ងាញ់បង្គាសម្បកស្រួយឈ្ងុយនឹងគឺត្រូវហើយមានពេលខ្លះយើងចូលចិត្តចង្អុលពីអ្វីដែលខុសពីយើងធ្លាប់ធ្វើថាមិនត្រូវទាំងមិនទាន់សាកល្បងចំណុចនេះមិនល្អទេព្រោះគិតបែបនេះប្រៀបដូចជាដាក់គុកខ្លួនឯងនៅក្នុងចំណេះដឹងដ៏តូចចង្អៀតមួយតាមពិតទៅនៅពេលដែលយើងចង្អុលថានរណាម្នាក់ខុសដោយសារតែវិធីធ្វើរបស់គេខុសពីយើងមិនបានបង្ហាញពីប្រសិទ្ធភាពនៃវិធីធ្វើនោះថាមិនត្រូវនោះទេវាគ្រាន់តែបានបង្ហាញពីទស្សនៈដ៏តូចចង្អៀតរបស់យើងប៉ុណ្ណោះរបៀបធ្វើខុសគ្នាមិនមែនមានន័យថាខុសទេតែបើគេធ្វើខុសពីយើងហើយមិនទទួលបានលទ្ធផលនោះទើបខុសរឿងគ្រប់យ៉ាងអាចមានវិធីធ្វើលើសពីមួយដើម្បីទទួលបានជោគជ័យការទទួលស្គាល់បែបនេះទើបជួយខ្លួនឯងឲ្យបានទទួលយកឱកាសក្នុងការសិក្សាបន្ថែមលូតលាស់បន្ថែមនិងដឹងបានច្រើនជាងមុននៅក្នុងពិភពលោកដ៏សែនទូលាយមួយនេះមិនត្រឹមតែប៉ុណ្ណោះថែមទាំងកាត់បន្ថយការប្រកែកគ្នាបានច្រើនទៀតផងប៉ុន្តែចំណុចដែលខ្ញុំលើកបែបនេះមិនមែនមានន័យថាឲ្យយើងទទួលគ្រប់រឿងដែលខុសពីយើងធ្វើថាត្រឹមត្រូវនោះទេគ្រាន់តែចង់ឲ្យយើងបន្ថែមសំណួរទៅខ្លួនឯងនៅពេលដែលយើងចង់ចង្អុលថាអ្វីដែលគេធ្វើនោះខុសមួយសំណួរទៀតថាតើខុសនោះគឺខុសព្រោះគ្មានប្រសិទ្ធភាពឬគ្រាន់តែខុសពីគំនិតខ្លួនឯង